ណហើយភាពមានតែមួយហ្នឹងស៊ីទៅណាខ្ញុំអត់ទាន់ស៊ីទេបាទដាក់វល់សិនបងអូនណាបងឃើញមួយដាក់មកមួយផងហ្នឹងហើយមកមួយដែរមួយហ្នឹងកំពុងទៅលើស្រីហ្នឹងទៅភ្នៅហ្នឹងបាំងដើមទលីហូបបបសិនមកមកមុនហ្នឹងមួយមកដល់យើងហូបបបសិនខ្ញុំទូចោលទេបាទបបគ្រឿងបងអូនអើយមានតាំងពីជើងជ្រូកបាទថ្លើមបាទអោះមកអត់ទាន់មកដាក់សិនហើយដាក់ហើយមកអត់មានល្ពីអាយយោជាតិមែនលឹមឡើងតែខ្វាយអត់ហើយបានបូនមួយទី1មកដល់បាត់ហើយតែលឿនក៏អត់បានតែងថងថងបូននោះទៀតហើយតលេសាកន្លែងខ្ញុំបងអើយអត់ត្រូវវល់ខែត្រីមានតែកន្លែងគេទេបងផ្សេងផ្សេងមិនយូរឡាបានត្រូវច្រើននោះសាសាងគេមកទឹកសាងតែកញ្ចោះតែពូគេទេបាត់ហើយកន្លែងខ្ញុំទិញនេះថ្ងៃនេះអត់បានត្រីទេបានតែមលួតូចទេលួសនេះសត្វបងប្អូនអើយបាទទលេសាប់អានសាប់លេនមានត្រីមានឲ្យសាកន្លែងគេផ្សេងផ្សេងគេមានម៉ោយគេរហូតដល់កចាប់ដល់ឯណាទលេធំធំគេនៅមានត្រីហើយអត់ថាកន្លែងខ្ញុំនៅបដោយតាមបត្រីសខ្ញុំទិញ5,000មកតាមបត្រីខ្មៅខ្ញុំអត់យកទេឆៃក៏មានកូនចាំដែរឆាយអត់ដឹងហ៎ពេលហើយខ្ញុំយកទី500គីឡូជាកូនចាំទី5ដែរអត់ទេមួយឆាយទេថារត់ទៅស្អុយណាគាត់តែសួរយើងគាត់ធ្វើធ្វើគាត់ដែរយើងយកបានយកបានយើងប្រាប់គេទៅមួយកន្លះគីឡូតម្លៃ5,000បត្រីខ្មៅខ្ញុំអត់យកទេទីពូទីប្រាពូប្រាណាប្រាពេញផ្សារវល័យអត់ទេបើថាបត្រីមានតែមនុស្សទៀតតើអត់ថៃតលេនៅផែនេះអីសកម្មវិញផ្សំមិនមើលព្រោះត្រីថាមួយគាត់ពុលទៅត្រីពុលទឹកយកទិញមួយយកអាំងស៊ីតើកាលឡើយបងអើយនៅតែប៉ុណ្ណឹងទឹកបាទរាល់ឆ្នាំខ្ញុំខែនេះទៅនៅព្រៃក្នុងបាត់ហើយខែ9ហើយចូលខែ9ហើយខាងនេះផែអត់ទឹកទលេសាបអត់ទឹកហើយត្រីក៏អត់ដែរបាទដល់ចូលខ្នៅក៏គ្មានត្រីប្រមាណដែរខែប្រាំងថាបបាលីញ៉ែអាងាមៀបទឹកមកមានត្រីហើយក៏អត់មានត្រីទៀតបាទបានបន្ទុកឡើយមកទៅបានតែលុយឲ្យទុង30,000 20,000ទេត្រីនេះបាទចាំបន្តទៅមួយទី2ទៀតហើយអស់កំឡុងចិត្តចឹងថតវីដេអូបងអូនអើយខ្ញុំបាទវាអត់មានត្រីល្អល្អបងអូនមើលចឹងបាទអុយវីដេអូតែតដែរចឹងបងប្អូនមើលវិញថ្ងៃនេះបានត្រីអីថ្ងៃនេះបានត្រីអីបាទទីតាំងនោះតដែរដែរបាទសំខាន់មកថតត្រីតែអត់មានត្រីថតទៅចូលដល់ដៅយ៉ាប់មួយទី2បងអូនមួយម៉ោងបាទចាស់ចាស់អស់ហើយបងអើយនៅខំរកទៀត
មានឆេហើយច្រើនទៅដឹងមកដាក់ឆេយុហុកចិត្តហើយនៅតែខំប្រឹងមានតបអីរកស្រែលើទឹកតែកែអល់អល់តាខ្លះគីឡូហើយយកឡើងចង់យកទៅកេះទាំងអស់ខ្លះគីឡូអាមួយទី2អូនហើយ1ម៉ោងបានទៅកេះមិនខ្លះគីឡូតែគីឡូ10000ជាងបាទត្រីកេះថ្លៃតែទៅដែរមកអត់ឡើងទេបាទឡើងយប់ស្រក់ថ្ងៃឡើងថ្ងៃស្រក់យប់តោះឡើងមួយម៉ែទៀតបានត្រីចាប់ដើមល្អបើតែទឹកនេះអត់ផៃចាប់ដើមរួចទេបងអស់សំដឹងហើយបាទមួយម៉ែទៀតបានត្រីចាប់ដើមមានត្រីល្អល្អមកមកឆេដែរបើត្រីគាត់អត់ធ្វើមានត្រីល្អហើយគេលួចមាន់ឯងឆ្លាំងប្រមាអូពីមួយម៉ែទៅទៅត្រៃអីទីណាគេចម្រោះគាត់មកលោ17000ហើយក៏បាន17000ដល់10000ទៀតដល់20000អូគ្នាមក4000មិនជិះញ៉ាំ4000ទៅបាត់តែ3000បងប្អូនងាយចាំមកថតនៅម៉ោងទី3ទៀតហ្នឹងត្រីគាត់ឲ្យម៉ោងម៉ោងទី2បាទបានថៃល្មមទេគាត់ពួកថ្លៃតាំងថ្លៃហូបបាយកដែលល្អអូនអើយខែលើប្រាក់យើងយ៉ាងចឹងស្ដេចយកលុយមកឲ្យអញបានម៉ូទី4ម៉ូហ្នឹងម៉ូទី3ហ្នឹងបានថតមិនបានតែល្មមទេមកទេបានទៅយើងទៅទៅទេទៅកាន់កុំស៊ីទៅតាមទៅបាយបាយទៅមិនមានអាប់ពេលណាក៏កាត់យាថ្ងៃពុំតែរួយមនុស្សទៅបានបាទបាទមួយម៉ោងមួយទី4ម៉ោងអឺអល់ហ្វៅទីនោះមកនេះនោះមកនេះនោះមកបានទីមកផងហ្នឹងចាប់ទីនោះនោះបាទមួយម៉ោងបងអើយបាទទីម៉ោងអីមានតែថងថងហ្នឹងឯងនេះនោះមិនស៊ីអាស្តាក់អត់ស្តាក់អត់ចាំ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 ចា
ែបងតាមជីដូនោះបាយកកឡើងមកខ្វើងហ៎អូបាយកកមានអីឆ្ងាញ់ជាងបាយកកទេដាក់តាមកឆ្អែតទៅវល់ងាយយកខ្ញុំមកព្រលឹមឡើងបាទបងនឹងមកយានៅថ្ងៃម៉ងបាទបានថ្ងៃមកថនហ្នឹងហើយទៅពួកម៉ងហ្នឹងហើយបាទទៅកែងឲ្យទី4មិញមកទី3បានថក់គាត់ហ្នឹងបានថ្ងៃតិចដែរមួយធំបាទវេទនាដល់មកនឹងខែនេះត្រីយើងថាអញ្ចឹងចូលមួយខែជាងនៅកន្លែងនេះនៅទួលនឹងចូលមួយខែជាងតាមព្រៃតាមស្មៅឡើងលាស់ញុកឡើងស្មៅលិចទៅទឹកបាត់បាត់ត្រឹមស្មៅបាទនេះស្មៅហើយនឹងញុកបាទនៅតែអត់ត្រីហ្នឹងហើយអាយអើយសពោកតិចបងអត់ទេគៀបដៃអាលពៅអើយមេស៊ីអាលពៅនេះអត់ហើយយើងជីបាយកកទៅ3000បាទហ្នឹងហើយបងប្អូនចាំបន្តទៅមួយទី4ទី5ទៀតហ្នឹងហើយមិនមកមើលត្រីនេះដូចជាមិនធៀបការដូចជាអត់ទៀតហើយតាមនេះបាទបងប្អូនហ្នឹងហើយមួយទី5បាទមួយលបហ្នឹងហើយបាត់លបអស់ហើយពួកអត់ជលផលមកយកមកម្ចាស់2 3លបម្ចាស់មក2 3លបងហើយតែយ៉ាងនេះបាទរត់ត្រីអត់បានផងបានថៃណាវាអត់ត្រូវផងបាទម្នាក់2 3គីឡូ2 3គីឡូ2 30000អីអូយជលផលមកយករបស់របរគ្នាទៀតបាទខ្ញុំមិនកាន់ជើងខាងណាបាទណាព្រោះថៃត្រូវខ្ញុំថាហើយមើលវីដេអូខ្ញុំហ្នឹងឯងដឹងបងបាទមានត្រីទេកន្លែងខ្ញុំនេះបាទខ្ញុំមានត្រីលក់ដងឯងបានត្រីពួកខ្ញុំសាងគេនៅសាផងសាងគេនៅទលេនៅមាត់ទឹកផងទេបាទតាមត្រីខ្ញុំពេញផ្ទាល់នៅកន្លែងហ្នឹងគឺអត់មានត្រីបងមើលដងឯងគេនេះបាទតែយ៉ាងថងថងយ៉ាងបាទមួយទី5អូតាមមើលដាក់បាច់ជុំមកប៉ុននេះជើងយ៉ាងហ្នឹងក្លោ7ក្លោ7រៀបតួងអូនអើយបាទអត់ទៅងាយហ្មងបងដើរទៅឃើញត្រីដដែលដដែលបាទមានត្រីល្អទេមកម្ចាស់បាន20000 30000អស់ហើយហ្នឹងហើយត្រីល្អហ្នឹងបានមលូឡើយណោះមលូហ្នឹងបាន20គីឡូឲ្យទៅបានពាក់កដាលឡើយទេបាទអឺ2គីឡូយ៉ាងម៉េចមើល15000ឡើងមើលចុះបងរងឲ្យតែ9500និយាយថាអនុ2គីឡូអនុ2គីឡូមិន6000 16000 16000 7ខាំវា12000 4200 12000 16000មកទុកនឹង2ម្ចាស់បង5ផងមកឈឺងឿទៀតដល់ចាក់ទៅដល់ទុកទៅចុះយើងផ្សេងគ្នាត្រីកញ្ចុះត្រីកញ្ចុះជំងឺដែលទៅហៅបំផុតគឺជាជំងឺឆ្លងឆ្លងផ្លូវអត់នោះក៏បានដែរព្រោះស្មានហើយគ្រប់បានមកដល់បាទហ្នឹងហើយបងមកទី5បាទអត់ត្រីទេបាទប្រហែលសល់មិញដែរទេអត់ជាងស្វាញ់ទៀតហ៎បាទមានអីមានកូនកញ្ចុះកូនឆ្វិនកូនចកែងចុះបាយនេះធំល្អបងអើយសម្មាញ់បានមកលូនេះហើយមកលូទៀតហ្នឹងហើយមានលឺពីមកលូទេប
ាទបងប្អូនចាំបញ្ចង់បញ្ចប់វីដេអូមុនកានៅម៉ាន់ម៉ួយទៀតនេះហើយអស់ទាំងម៉ួយបាទចាំចង់បញ្ចប់វីដេអូបន្តឲ្យនៅពីម៉ួយទៀតហ្នឹងហើយបងប្អូនហ្នឹងហើយម៉ួយចង់បញ្ចប់បាទហើយពីនេះហ្នឹងហើយបាទម៉ួយម៉ងនិងម៉ួយលោកចង់បញ្ចប់ហ្នឹងហើយទាំងអស់ប្របាន7ក្បាលទូក8ក្បាលទូកបងប្អូនបានត្រីយើងខ្ញុំថាយ៉ាងមានថ្ងៃអីទេបាទមានថ្ងៃតមកតបបានមកលួឡើយទេមកទាំងអស់មកពួយមកនេះបាទទៅបើទៅផ្ទះបងតើបើយកពួយទៅពួយទៅទៅលេខ100ទៅចាំទៅផ្ទះទៅមកទីឯងចាំទៀតអូចាំទៅផ្ទះទៅយើងទៅទៀតអើទៅលេខទៅឯងអូបាទមិនអស់លុយប្រហែលទៅយកលបមកយកលបមួយដែរមិនយកលបឲ្យលុយទៀតម្នាក់ម្នាក់លុយទៀតអេអ្នកអត់ឃើញអ្នកអត់ម្ចាស់អត់ឃើញយកលបម្ចាស់ឃើញយកលុយទៅអ្នកជួបយកលុយអត់ទេអត់ទេແລະແບມລະ10000ຕອນນາດອນນີ້ຢູ່ລະກາອັນນັ້ນອັນນັ້ນຄາຍໃຫ້ຊິໄດ້ຢູ່ລະບໍ່ຕູ້ເກີອັນດອກນັ້ນບໍ່ຍັງມັນລົງ2ຕູ້ຕູ້ມາບໍ່ຍັງຈັ່ງຕູ້ນັ້ນຖ້າຜູ້ອັດຕະກາທາງຕະບົງຫມໍຕູ້ໂຕໄປຈັ່ງຕູ້ໂຕນໍໃຫ້ບໍ່ໃນກາໄລຕູ້ວ່າໃນເອເປໂນອາເປໂນຢູ່ຊິຕູ້ວ່າອານໍນັ້ນຊິຫນ່ວຍបាទត្រីហ្នឹងមានត្រីទេបាទអូកឆែតបាទបេះឆែតទឹកគ្រឿងណានំមាននំមានណានំស៊ីទេអើយអមមានអីស៊ីដែរបាទមានអីបងត្រីបាទនេះអូយលោកឲ្យលោកមើលត្រីត្រីល្អមកលួននេះ12,000 ក្បាលទូកបងប្អូនមើលហើយត្រីបាទទលេសាបបាទកន្លែងខ្ញុំ8ក្បាលទូកនេះបាទបានថៃ20គីឡូផង12,000អាថៃនោះ3ខាំកញ្ចោះហើយ3ខាំ10,000បាទ6,000ហើយថៃធំធំនៅថងនឹងតិចតួចនេះមិនមែននោះដីខ្លះថៃថងថង6,000ថៃ1គីឡូ25,000មានកូនកំមមានកូនកេះមានកូនលូនបាទថៃរៀលហ្នឹងហើយ7ហើយ8ហើយ20,000មកបាទហ្នឹងហើយបងប្អូនចាំបន្តទៅមកទឹកទៀតហ្នឹងហើយបាទអស់មួយហ្នឹងឯងចាំហើយតលេសាវអើយកន្លែងខ្ញុំមានថៃទេបាទត្រប់សេចក្តីមកចាញ់សល់មិញទៀតបាទ8ក្បាលទូកអត់បានត្រី20គីឡូផងអូណូចាប់ដោយហ្នឹងហើយមកមកពូចបងនេះអត់ចុះ2000យកមកណាហើយត្រី10000នេះក៏ឲ្យយកប៉ុណ្ណាប្រហែលអឺអានណាបាទបាទហ្នឹងហើយបងចាំបន្តទៅមកទឹកទៀតហ្នឹងហើយបាទបងប្អូនខ្ញុំមកដល់មកទឹកហ្នឹងហើយបាទនេះមួយត្រីគេណទីត្រីដែរទេប៉ុន្តែគេមកនេះជួនគ្នាល្អហ្នឹងនេះបាទ3-4ទូកយីឡូឡាចាំមកឆ្មក់ត្រីគេទេបាទហេឡូមានត្រីល្អក៏សាំងបន្តទៀតហើយបើអត់ត្រីក៏អត់បាទឬអត់ត្រីល្អល្អទេហើយចាញ់បាត់បាត់បាត់កើតអត់ចាឆៃតែចាបាត់ឆៃតែចាបាច់បាត់ទេអូភិចបាត់យើងម៉ាស៊ីនអូភិចបាត់យើងម៉ាស៊ីនបាទខ្ញុំមកនេះលើកមកនេះបាទខ្ញុំកូនអើយមើលយល់ឯត្រីទៅទៅពីនេះឯងណាអឺមកតែមកលោទេមកឲ្យពូលើតែមកលោទេមកសានមកលើត្រីបោះដែរអាផ្លែដាក់មកសិនមកយ៉ាអូគ្រឿងឆ្ងាញ់ញ៉ាំញ៉ាំពុ
ចាំដល់មុំលោមកហ្នឹងហ៎ចុចចុចកាន់មើលទៀតជួងកាន់បោកបោកមកដកមកអឺខំងាប់ហើយហ្នឹងហ៎អេតោះមកងាប់ហើយលោកដាក់យកទៅលោកបាទចាំដល់មុំបងដាក់ដៃមកបាទចាំដល់មុំបាយឯបាយមើលក្នុងផងបាទអូយបាទចាំដល់មុំអូនអើយបាទវាងាប់ហើយមិនគេត្រឡប់វាអូនមិនថតទៅបង្ហាញអីទេគាត់ថាវាងាប់ហើយអញ្ចឹងគេហ្នឹងហើយគេជាប់ម៉ោងពងពេញពោះនេះពងអីហើយលក់អត់ទេលក់ទៅលក់ទៅអីលក់យកអញ្ចឹងមកទេបាទចាំដល់ម៉ោងគាត់ចូល2 3គីឡូនេះបាទត្រីអាចមើលបាទអានេះហត់ពងស្តាងត្រីគេចុចនេះគេចុចទៅរកទាំងអស់ទៅអូបាយម៉ានពងទៅមកនេះវាខ្លាញ់គេទីមកនេះបាទកញ្ចក់បាទស្តាងគេបន្តហ្នឹងនេះហើយគេល្អល្អខ្ញុំបងនោះអើខាងគេបាទបាទត្រូវយឺឡាមប៉ុណ្ណេះឯងបងនេះបាទប៉ុណ្ណឹងហើយបាទនៅមកម៉ួយទៀតទៅមកដល់ហើយបងអើយបាទនៅមកម៉ួយទៀតបើដល់ម៉ួយទៀតទៅមកដល់ហើយទេសាងកៃអូនបាទ2គីឡូណាត្រៃមុនណាខាងឆ្ពិនហើយចកែងអានោះមិន2គីឡូចឹងណាស់ទៅហ្នឹង17,900តែអីបងអើយចោលបងនេះបាទនៅមកម៉ួយទៀតអស់ហើយតមកដល់ឡើយម៉ួយទៀតហ្នឹងហើយ